យរំរាពុលថានេះបានជាអស់លុយចឹងនឹងឯងគឺក្រះទេបាទត្រឹមនេះនឹងឯងតកតទៅនឹងការចិញ្ចាក់ការនៃកម្មៈបាទការចិញ្ចាក់បប្រតិបត្តិប្រព្រឹត្តលើដល់នេះចឹងបានជាព្រះអង្គឲ្យលះបង់ទៅព្រះវិចារណាគឺចឹងបានចេញសាមភុកកន្លែងត្រង់ចំណុចនេះគឺព្រះអង្គចេញសាមភុកឲ្យព្រះអង្គវិចារណាឃើញហើយបានព្រះអង្គឲ្យយើងទាំងអស់គ្នាស្ដារព្រះអង្គអត់គិតសេចក្តីសុខរបស់ប្រពន្ធអត់គិតអំពីសេចក្តីសុខរបស់កូនក៏ប៉ុន្តែបើញាតិញោមសាធុសុខប្រុសប្រុសស្រីសិក្សាទៅលើបត្រាយបៃតងនោះឯងនឹងឃើញអំពីតម្លៃនៃការលះបង់របស់ព្រះសម្មាសម្ពុទ្ធថាតើព្រះអង្គចេញសាងប្រពន្ធនោះដើម្បីខ្លួនឯងឬក៏ដើម្បីនរណាគឺដើម្បីមនុស្សសត្វទេវតាអន្តរុងទាំងអស់គ្នាទាំងដើម្បីជាប្រយោជន៍បាននៅសេចក្តីសុខរួចចាក់ទុកទាំងពួកតែគឺសមាសង្កបៈការចេះរិះពិចារណាត្រូវតែពីខ្លួននឹងទី2ទី3គឺសមាវិចារសមាវិចារនេះគឺវិចារត្រូវវិចារត្រូវសម្ដីត្រូវសម្ដីសម្ដីត្រូវវិចារត្រូវក្នុងទីនេះសម្ដាប់ទៅលើតែជាកុសលតែជាខាងកុសលណាបងតាមផ្នែកកសលកម្មនឹងឯងទាំង4ទី1គឺញាតិញោមទាំងអស់គ្នាគឺត្រូវតែគោរពការមិននិយាយកុហកដល់អ្នកដទៃទី2គឺមិននិយាយញុះញង់ញុះញង់មិនបាច់ញុះមិនបានជាព្រះអង្គឲ្យវាចាកការញុះញង់ចេញព្រោះតែការនិយាយញុះញង់និយាយតាមគ្នានេះនាំឲ្យស្រុកទេសកើតនៅចលាចលនាំឲ្យការមានតែបញ្ហាអសន្តិសុខអត់មានសុវត្ថិភាពកើតនៅជំរុំផ្សេងផ្សេងដោយសារតែពាក្យសម្ដីយួនញញុំទី2ទី3នោះគឺវាចាកវាចាកការនិយាយពាក្យត្រពោះបោះបោកសម្ដីមិនពីរោះមិនពីសាសម្ដីនឹងឯងបិញ្ចេះប្រពន្ធចាកចកោរៀបច្បងជាដើមអញ្ចឹងទៅបាត់ជាហេតុបាក់នៅសេចក្តីសុខដែរចឹងបានព្រះអង្គលះឲ្យលះចេញហើយនិយាយតែពាក្យល្អទី4នោះគឺសំភពតាបកវាចាកការនិយាយពាក្យរួយរីអត្ថយោពាក្យណាតែអត់ខ្លឹមសារពាក្យណាមិនមែនជាសារៈញ៉ាំឲ្យអ្នកតន្ត្រីបាននៅសេចក្តីចម្រើនបាទឲ្យលះចេញណាឲ្យលះចេញហ្នឹងឯងគឺនិយាយតែពាក្យណាសម្ដីណាតែញ៉ាំឲ្យអ្នកតន្ត្រីបាននៅប្រយោជន៍បាននៅសេចក្តីសុខប្រព្រឹត្តធ្វើបប្រតិបត្តិតាមបានជាប្រយោជន៍នៅក្នុងដំណើរជីវិតពាក្យសម្ដីនោះបើឲ្យកាន់យកអញ្ចឹងតោះយកណានឹងទី3សមាវិសមាវិចារគឺពិចារណាការនិយាយត្រូវនិយាយត្រូវតែនេះឯងបងទី4នោះគឺសមាអីគេញោមសមាកមន្តោសមាកមន្តៈការងារត្រូវការងារត្រូវមិនទេញោមការងារត្រូវនឹងសូម្បីតែការងារនៅក្នុងដំណើរជីវិតទាំងក៏ព្រះអង្គបានប្រាប់ដែរថាត្រូវធ្វើការងារឲ្យត្រូវកុំធ្វើការងារមិនខុសតាមពីទៅមួយណាដាក់មួយនេះលើជើងចាការងារត្រូវនឹងញាតិញោមចង់តែការងារអីទៅដែលជាការងារត្រឹមត្រូវដែលប្រពន្ធព្រះអង្គឲ្យយើងទាំងអស់គ្នាដែលជាពុទ្ធមេនកជនអ្នកកាន់នៅប្រពន្ធសាសនាណាប្រព្រឹត្តធ្វើហើយជាការងារមានប្រយោជន៍ចាប់តាំងទៅលើកាយកម្ម3ហ
ី1គឺមិនសម្លាប់សត្វមិនសម្លាប់សត្វផលនៃការសម្លាប់មិនសម្លាប់សត្វជាហេតុនាំឲ្យបាននៅអាយុវែងអាយុវែងដើម្បីអីខ្ញុំដើម្បីប្រព្រឹត្តនៅប្រយោជន៍ណាប្រព្រឹត្តនៅប្រយោជន៍ផ្សេងផ្សេងនៅក្នុងសង្គមគ្រួសារសង្គមជាតិសង្គមសាសនាសាសនាណាបាននៅអាយុវែងកាលណាដែលយើងមិនសម្លាប់សត្វមិនមានមានសត្វដល់នៅសេចក្តីទុក្ខវេទនាដាក់នៅជីវិតរបស់សត្វបានផលត្រឡប់មកវិញគឺបាននៅអាយុវែងតើ